ជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំនឹងនិយាយអំពីវិធីដើម្បីកាត់បន្ថយការឈឺចាប់ទៅលើឆ្អឹងខ្នងចង្កេះនិងអាងរគាកចំពោះស្ត្រីមានផ្ទៃពោះដែលតែងតែជួបនៅគ្រប់គ្នាទី1ធ្វើការម៉ាស្សាព្រោះថាការម៉ាស្សាហ្នឹងវាជួយបន្ថយភាពតានតឹង stress របស់គាត់និងបន្ថយការឈឺចាប់ទៅលើសាច់ដុំត្រង់ខ្នងរបស់គាត់បានច្រើនទី2ស្ត្រីមានផ្ទៃពោះត្រូវធ្វើលំហាត់ប្រាណចំពោះស្ត្រីមានផ្ទៃពោះគឺអាចធ្វើលំហាត់ប្រាណបានពីព្រោះការហាត់ប្រាណវាមានអត្ថប្រយោជន៍ច្រើនដែលអាចជួយឲ្យសាច់ដុំនៅខ្នងរបស់គាត់នឹងរឹងមាំហើយក៏អាចជួយកាត់បន្ថយនៅបញ្ហា stress ភាពតានតឹងផងដែរប៉ុន្តែត្រូវពិគ្រោះជាមួយនឹងគ្រូពេទ្យជាមុនសិនដើម្បីដឹងពីរបៀបហាត់ប្រាណឲ្យបានត្រឹមត្រូវនិងមានសុវត្ថិភាពអំឡុងពេលមានផ្ទៃពោះណាមិនមែនចិត្តណឹកឃើញហាត់នោះទេទី3ស្ត្រីមានផ្ទៃពោះត្រូវងូតទឹកក្តៅអ៊ុនអ៊ុនការងូតទឹកក្តៅអ៊ុនអ៊ុនក៏អាចជួយបន្ថយការឈឺចាប់ផងដែរវាធ្វើឲ្យសាច់ដុំរបស់យើងនឹងវារលាល្អហើយបើសិនជាស្ត្រីមានផ្ទៃពោះគាត់មិនចង់មុជទឹកក្តៅទេយើងអាចប្រើខ្នើយស្អំដែលមានកម្ដៅយកមកស្អំត្រង់កន្លែងដែលគាត់ឈឺហ្នឹងកន្លែងណាក៏បានទី4ស្ត្រីមានផ្ទៃពោះត្រូវផ្លាស់ប្ដូរទម្លាប់នៃការគេងដើម្បីបញ្ជៀសនូវអាការៈឈឺខ្នងស្ត្រីដែលមានផ្ទៃពោះនឹងត្រូវគេងឲ្យបានត្រឹមត្រូវគេងឲ្យបានច្រើនហើយត្រូវគេងផ្អៀងទៅខាងឆ្វេងដៃដើម្បីឲ្យចរន្តឈាមរត់បានស្រួលហើយអាចយកខ្នើយកោយយកមកកល់នៅក្រោមពោះឬក៏នៅបន្លោះជើងគឺវាអាចជួយសម្រួលដល់ការឈឺចាប់ផងដែរទី5គឺការគ្រប់គ្រងរបបអាហារដើម្បីរក្សាទម្ងន់កុំឲ្យលើសខ្លាំងពេកស្ត្រីមានផ្ទៃពោះគួរតែបរិភោគអាហារណាដែលសម្បូរសារធាតុគ្រប់គ្រាន់ដែលមានប្រសិទ្ធភាពប្រឆាំងនឹងការរលាកត្រូវញ៉ាំបន្លែផ្លែឈើឲ្យបានច្រើនហើយការញ៉ាំត្រីសាម៉ុងក៏វាល្អដែរព្រោះថាត្រីសាម៉ុងនេះវាមានផ្ទុកនៅអាស៊ីតខ្លាញ់អូមេហ្គា3នៅក្នុងករណីដែលស្ត្រីមានផ្ទៃពោះគាត់សម្រាកូនហើយនៅតែឈឺចាប់នៅខាងក្រោយខ្នងគួរតែបន្តការម៉ាស្សាឬក៏ធ្វើការហាត់ប្រាណបើធ្វើទាំងអស់នេះហើយមិនបានសូមទៅជួបជាមួយនឹងគ្រូពេទ្យឯកទេសដើម្បីស្វែងរកមូលហេតុពីជំងឺឈឺខ្នងនេះសូមអរគុណក្រោយពីទស្សនាវីដេអូរួចហើយសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពី Channel YouTube របស់លោកវេជ្ជបណ្ឌិតប៊ុនឡាយសុភាសូមអរគុណ។